់នៅស្រុកស្រែនឹងបងនៅជាមួយអស់ណោះបើឈ្មោះគេងពុកមកគេងលើក្រែនឹងបងបោះមានបំណងយកអូនមកធ្វើប្រពន្ធបងយកធ្វើប្រពន្ធមែនណាកំប្រួយចំពោះបងមួយណានួនល្អបងមានបើបើព្រមស្រឡាញ់បងបងនឹងប៉ាវអូនមើលកុនរស់នៅទីក្រុងធំក្លិនតាបតែរត់ជន់ប្រៃមួយបងមកធម្មជាតិមានចូលចិត្តជីងតែរត់យន្តបាក់មៀងត្រែក៏មិនអន់ក៏មានឡានដែរសម័យនេះអូនគុំទឹកខ្វល់ទូទាំងបងគ្មាន Wi-Fi ទៀងនៅឆ្ងាយតែក៏មាន 4G សេកឡែក្បែរផ្ទះមិនបាច់ភ័យរឿងគីមីម៉ាស៊ីនត្រជាក់សម្បោតែបងអូនត្រូវការបងមានបាទជួដូចអូនមិនសិនបានបងណាមកធ្វើប្តីប្រុសប្រុសពេញដីមិននឹងជាស្នាយ៉ាងណាបើបានគូនមករំហើយវាទៅរៀនបាត់បងទៅញ៉ាបើបានគូនស្រីណាមកពួតបបកញ្ញាបងធានាថាលេខមួយបានអាចដូចបងណែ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 បងធានាថាលេខមួយតែម្ដងបាត់ទៀងបាត់ចាំនាងចាំបាត់ទៀងបាត់ចាំនាងចាំស្លាញ់បងទូអូនមិនបានជីងយន្តហោតែជឿបងចង់มองอ้ายอ่อนบ่าทุ่งที่กรงมาเนื้อสรงสายนึ่งบองนึ่งมวยอ่อนบ่าทุ่งเก่งปุ๊บหมอบเก่งเลือกแกร่นึ่งบองบ่อมีนบ่อมน้องยกโอนหมอบถือประปุ่นบ่องยกถือประปุ่นแม่นหากำปรุยชะปัวบ่องมวยนานวนละอ่อบ่องเมียงบ้าบ่าพร้อมสลั่นบ่องบ่องนึ่งป่าโอนมือก่อนតាបតែរត់យន្តមកនៅសំប្រៃមួយបងធម្មជាតិមានចូលចិត្តជីងតែរត់យន្តបាក់មៀងត្រែក៏មិនអន់ក៏មានឡានដែរសម័យនេះអូនគុំទឹកខ្វល់ទូទាំងបងគ្មាន Wi-Fi ទៀងនៅឆ្ងាយតែក៏មាន 4G សេកឡែក្បែរផ្ទះមិនបាច់ភ័យរឿងគីមីម៉ាស៊ីនត្រជាក់ជួដូចអូនមិនសិនបានបងណាមកធ្វើប្តី